អូនមករៀនធ្វើលំហាត់ជាមួយខ្ញុំទៀតនៅទំព័រទី22កម្រិតមូលដ្ឋានប្រតិបត្តិយើងមានកដល់ខួរនៅទីនេះជាប្រភេទលំហាត់អឺ limit នៃអនុគម logarit អញ្ចឹងមុននឹងធ្វើលំហាត់នេះហើយយើងត្រូវស្គាល់កលឹះស្គាល់រូបមន្តគ្រឹះវាសិនណាស្គាល់តម្លៃវាសិនបាទមានអីខ្លះមើលមុនធ្វើណាអញ្ចឹងខ្ញុំបង្ហាញនៅកន្លែងនេះអាហ្នឹងមានដូចជាម៉េចនោះ ln នៃ e ស្មើ1ពេលនេះ1ស្មើ0អញ្ចឹងណាមាននេះទៀតតម្លៃលក្ខខណ្ឌវាមានដូចជាបើ limit x ខិតទៅរ0បូកនៃ ln x អាហ្នឹងស្មើដកអនន្តវិញដល់ limit x ខិតទៅរបូកអនន្តវិញនៃ ln x ហ្នឹងតែម្ដងស្មើបូកអនន្តទៅវិញអញ្ចឹងបានន័យថា ln ហ្នឹង logarit នៃ pair ហ្នឹងគឺសិក្សាពី0បូកទៅបូកអនន្តអញ្ចឹងកន្លែង0បូកគឺកន្លែងស្មើវាដកអនន្តអញ្ចឹងណាហ្នឹងកន្លែងអនន្តគឺអនន្តបាទអញ្ចឹងលក្ខខណ្ឌវាប៉ុណ្ណឹងមួយទៀតបើសិនជាផលធៀបវិញផលធៀបបើផលធៀបយ៉ាងម៉េចណោះបាទផលធៀបវាយ៉ាងចេះបើ limit x ខិតទៅរបូកអនន្តវិញផលធៀបរវាងធៀបគ្នារវាងអឺ x សេគុណ n លើ ln x វិញអាហ្នឹងវាដោយសារខាងលើធំជាងខាងក្រោមអាហ្នឹងស្មើបូកអនន្តហើយមួយទៀតអាធំមួយទៀតដដែលទេនេះ e សេគុណ x លើ ln x ដូចគ្នាអាហ្នឹងក៏ស្មើបូកអនន្តដែរលើកលែងថា ln x នៅលើ2ហ្នឹងនៅលើ2ហ្នឹងបាន0ទាំង2អញ្ចឹងណាដល់ឧទាហរណ៍មួយទៅឧទាហរណ៍ថាខិតរបស់អនន្តនៃ ln នៃ x ហ្នឹងលើគេទាំងពីរហ្នឹងឧទាហរណ៍ថាលើមួយណាក៏បានដែរគឺស្មើ0ដូចគ្នាណាអញ្ចឹងពីរហ្នឹងមួយណាក៏បានដែរស្មើ0ដូចគ្នាបាទឥឡូវមកធ្វើលំហាត់យើងវិញបាទក្នុងក limit យ៉ា x ខិតទៅរម1ខាងដកមួយខាងដកមានបើមួយខាងដកវាខិតមករក0ទៀត0បូកហ្នឹងណានៃ x ln 4ដក 3x ដក x ការ៉េអញ្ចេះណារួមចេះអានេះរៀងវាយ៉ាងម៉េចណោះបើជំនួសមួយទៅជំនួសមួយទៅវា1 1 1អូជំនួសទៅយ៉ាងម៉េចនោះនេះ1អានេះ0 0តា ln នេះ0អានេះជំនួសទៅ0ចម្លើយ0វាខិតមកនេះរៀងយ៉ាងម៉េចវិញអូអត់មានរៀងជំនួសយកតែម្ដងបាទស្មើនឹងតែម៉ែនេះ1 ln នៃនេះជំនួសទៅ4ដកជំនួស1ណាអ្នកនរគ្នាអឺ3គុណនឹង1ដក1ការ៉េអញ្ចឹងវាទៅជា1 ln នៃ0តែ0មិនយើង0ទៅខាងណាអ្នកនរ0ទៅខាងណា0បូកមកនេះឥឡូវយើងមើលអា0បូកមិនយើងស្មើអីនោះនេះជំនួសនេះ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 ជំនួសទៅ0នេះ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 ឃើញអត់ឃើញអត់នេះតម្លៃវានេះឃើញតម្លៃវាអត់នេះនេះឃើញដូចទេបានន័យថា ln នៃ0បូកចាំអញ្ចឹងហ្មងទៅស្មើដកណោះបាទហ្នឹងចិនកលឹះវាហ្មងបាទអត់ស្មុកស្មាញទេបាទព្រោះនេះ4 4ដក3សំ1 1ដក1 0នេះ0ហ្នឹង ln 0ហ្នឹងអញ្ចឹងចម្លើយយើងគឺឃើញដកអនន្តនឹងឆ្លើយតាមគំរូហ្នឹងណាអ្នកនរគ្នាណាឥឡូវសម្គាល់ខ្លួនឯងទៅងាយយល់ជាង ln នៃម៉ានវិញ logarit ហ្នឹង ln ហ្នឹង ln នៃ0បូកស្មើដកអនន្តអញ្ចឹងហ្មងទៅងាយយល់ចំណាំអញ្ចឹងទៅចាប់មួយលើខ្ទង់ខខខ្ញុំសេនេះណា limit x ខិតទៅរបូកអនន្ត ln ទៀតណា ln អានេះ x លើ x។ បូក1បាទអានេះបើគិតទៅក្នុងវង់ក្រចកនេះរៀងអនន្តលើអនន្តនេះបាទរៀងនៅក្នុងវង់ក្រចកបើក្នុងអាក្នុងហ្នឹងក៏យើងត្រូវគិតដែរអញ្ចឹងដាក់តែមករៀងក្នុងហ្នឹងរៀងអនន្តចែអនន្តអញ្ចឹងបើរៀងអនន្តចែអនន្តយើងត្រូវចាប់ដឺក្រេខ្ពស់ជាកត្តាបាទនេះទុក ln នៅខាងក្រៅមកតែយើងចាប់ដឺក្រេខ្ពស់ជាកត្តាណាបានមិនអានេះ x មានទេបើចាប់ទេខាងក្រោម x កត្តាឲ្យ1ដកបាទបូក1លើ x ចេះអញ្ចឹងណាឥឡូវសម្រួលនេះចោលទៅអញ្ចឹងណាបាទស្មើនឹង limit ខិតរបស់អនន្តអានេះ ln x ដដែលទេសល់អីនោះសល់1លើ1បូក1លើ x ជំនួសបាននេះបាទជំនួសបាននេះស្មើនឹង ln នេះជំនួសទៅបាន1លើ1បូក0ទៀតណាបញ្ជាក់ហើយថា1លើណាស់ណាហ្នឹងអាណាស់ណាបាទអញ្ចឹងវាបាន ln នៃ1 ln នៃ1ស្មើយើងខាងលើគេស្មើ0បាទហ្នឹងហើយឥឡូវយើងមកមើលលំហាត់គោះនៅទៅនេះចឹងដែរ limit x កាត់រដកអនន្តនៃ ln សគុណ x បូក1នេះជំនួសដែរជំនួសចូលប្រើទៅចឹងបានមិនទៅ ln នៃសគុណដកអនន្តបូក1សគុណដកអនន្តស្មើ0អញ្ចឹងវាស្មើនឹង ln 1 0ជាបូក1ជាអញ្ចឹងវាស្មើនឹង ln 1អញ្ចឹងស្មើ0ដែរ0ដែរណានិយាយទៅយើងកុំចាំកុំភ្លេចក្បួនណាលេខលឿនណាស់ស្មើ0អាហ្នឹងប្រើរហូតអូនអញ្ចឹងកន្លែងដែលសំខាន់ហើយណាមួយសគុណដកអនន្តក៏ស្មើ0ដែរហ្នឹងណាចឹងអូនណូតទុកក៏បានដែរសគុណដកអនន្តស្មើ0ស្វ័យគុណប្រហែលនេះសគុណអនន្តបអនន្តស្មើបអនន្តមួយទៀតមួយលេខថាលេខចាស់លឿនអនន្តស្មើ0បងចាំកលឹះអស់ហ្នឹងទៅងាយដល់ពេលធ្វើលំហាត់ទៅលឿនតទៀតឥឡូវគោចប់ហើយដល់ខចុងក្រោយខ្ញុំសូមបលូតទៅនោះតិចខ limit x ខិតរបូកអនន្ត ln ហើយ ln ទៀត x ជំនួសប្រោយទៅនេះ ln នៃ ln ទៀតបូកអនន្ត ln បូកអនន្តស្មើអីចឹងបូកអនន្តចឹង ln បូកអនន្តនេះបូកអនន្តបន្តទៀតទៅជាបូកអនន្តចម្លើយវាអូជំនួសយកណាចឹងទៀបទាឲ្យបងអូនហ្នឹងចងចាំកន្លឹះវាណានេះមិញដែលហ៊ានគ្រូហ៊ានទៅសេប៉បយកនេះវិធីនេះបាទយើងមានប៉ុណ្ណឹងទេអស់ហើយ។